សុខភាពផ្លូវចិត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃមនុស្សយើងគ្រប់ពរប្រោកតែងតែជួបប្រទះបញ្ហាផ្សេងៗដែលធ្វើឲ្យមានការរំខានក្នុងអារម្មណ៍និងមានភាពតានតឹងចិត្តជាទូទៅបញ្ហាខ្លះយើងអាចដោះស្រាយបានហើយការតានតឹងផ្លូវចិត្តក៏រសាត់អស់ដែរប៉ុន្តែបញ្ហាខ្លះស្មុគស្មាញនឹងយើងពុំអាចដោះស្រាយបានបណ្ដាលឲ្យយើងមានការតានតឹងចិត្តខ្លាំងនិងមានជំងឺរីងរៃធ្វើឲ្យស្ថានភាពផ្លូវចិត្តធ្លាក់ចុះនឹងអាចបង្កឲ្យមានជំងឺផ្លូវចិត្តក្នុងកម្រិតស្រាឬធ្ងន់ខុសៗគ្នាដូចជាជំងឺថប់ដង្ហើមជំងឺធ្លាក់ទឹកចិត្តជាដើមនិយមន័យសុខភាពផ្លូវចិត្តសុខភាពផ្លូវចិត្តល្អជាបំណងប្រាថ្នាទូទៅរបស់មនុស្សគ្រប់រូបសុខភាពត្រូវបានកំណត់ថាជាសភាពនៃសេចក្តីសុខពេញលេញផ្នែកកាយសម្បទាផ្លូវចិត្តសង្គមមិនមែនគ្រាន់តែជាភាពគ្មានជំងឺឬពិការភាពឡើយសុខភាពផ្លូវចិត្តគឺសុខភាពផ្លូវកាយមានទំនាក់ទំនងគ្នាយ៉ាងជិតស្និទ្ធបុគ្គលមានភាពផ្លូវចិត្តនិងសុខភាពផ្លូវកាយមាំមួនពុំមានជំងឺដង្កាត់ប្រចាំកាយរំលែងឲ្យជីវិតរស់នៅប្រចាំថ្ងៃប្រកបដោយសេចក្តីសុខនិងភាពស្រស់ថ្លាជាប្រចាំអ្នកមានសុខភាពផ្លូវចិត្តល្អជាបុគ្គលដែលមានអារម្មណ៍ស្រស់ថ្លាមានអាកប្បកិរិយានិងទំនាក់ទំនងល្អជាមួយមនុស្សជុំវិញខ្លួនមានសមត្ថភាពអាចដោះស្រាយបញ្ហានិងវិបត្តិផ្សេងផ្សេងអាចអារម្មណ៍វិជ្ជមាននិងអាចបំពេញការងារក្នុងជីវិតរស់នៅបានល្អប្រសើរមូលហេតុនៃបញ្ហាតានតឹងផ្លូវចិត្តការតានតឹងផ្លូវចិត្តតើការតានតឹងផ្លូវចិត្តជាអ្វីការតានតឹងផ្លូវចិត្តជាការប្រែប្រួលឬបាតុកម្មនៃអារម្មណ៍ដែលកើតមាននៅពេលបុគ្គលជួបប្រទះបញ្ហាហេតុការណ៍ឬបញ្ហាលំបាកផ្សេងផ្សេងក្នុងជីវិតរស់នៅដែលត្រូវប្រឈមមុខដោះស្រាយពោលប្រហេតុនៃការតានតឹងផ្លូវចិត្តជាទូទៅយើងតែងតែជួបប្រទះបញ្ហាជាច្រើនដែលជាពោប្រហែលធ្វើឲ្យយើងតានតឹងផ្លូវចិត្តដូចជាទំនាស់ក្នុងគ្រួសារជីវភាពក្រលំបាកបន្ទប់ការងារច្រើនហួសពេកការមិនយល់ចិត្តគ្នាការមិនចុះសម្រុងក្នុងការងារការបំពេញការងារពុំបានជោគជ័យការគិតព្រួយបារម្ភចំពោះហេតុការណ៍ក្នុងអនាគតនិងជំងឺរីងរៃប្រចាំកាយជាដើមចំពោះយុវជនកំពុងសិក្សាគេអាចមានអារម្មណ៍តានតឹងផ្លូវចិត្តនៅពេលចិត្តប្រឡងកំពុងប្រឡងដឹងថាប្រឡងធ្លាក់មិនចុះសម្រុងជាមួយមិត្តភ័ក្តិគូស្នេហាជាមួយគ្រួសារពេលឪពុកម្ដាយឆ្លោះទាស់ទែងបែកបាក់គ្នាអាការៈនៅពេលមានការតានតឹងផ្លូវចិត្តអាការៈផ្នែកអារម្មណ៍និងចិត្តនៅពេលដែលយើងប្រឈមមុខនឹងបញ្ហាស្មុគស្មាញដែលបង្កឲ្យមានការតានតឹងផ្លូវចិត្តអារម្មណ៍របស់យើងមានការប្រែប្រួលដែលនឹងងាយធ្វើឲ្យយើងមួម៉ៅឆេវឆាវឆាប់ខឹងច្រឡោតនឿយណាយធុញថប់ក្នុងអារម្មណ៍ភ្លេចច្រើនពិបាកផ្ចង់អារម្មណ៍ក្នុងការបំពេញការងារស្រងោតស្រងាត់អាការៈឆាប់ខឹងច្រឡោតជារឿយៗជំរុញឲ្យអ្នកតាមតាំងផ្លូវចិត្តបង្កើតអំពើហិង្សាអាការៈផ្នែករាងកាយការតាមតាំងផ្លូវចិត្តធ្វើឲ្យយើងអស់កម្លាំងឈឺក្បាលចុករាគរូបចុករាល់សាច់ដុំបរិភោវហាមិនបានទទួលទានដំណេកមិនលក់ណានទ្រូងឆ្អល់ពោះគ្មានអារម្មណ៍ផ្លូវភេទចំពោះស្ត្រីអាចមានរដូវមិនទៀងទាត់អាការៈផ្នែកអាកប្បកិរិយាការតាមតាំងផ្លូវចិត្តក៏ជាឥទ្ធិពលដល់អាកប្បកិរិយាដែលអាចធ្វើឲ្យយើងរសាប់រសល់មិនរុះរេរាក់ទាក់អសកម្មក្នុងការបំពេញការងារផ្សេងផ្សេងងាយមានទំនាស់ជាមួយគេឯង
បុគ្គលខ្លះគិតខុសក៏យកបារីស្រាគ្រឿងញៀនធ្វើជាមធ្យោបាយបំបត្តិភាពតាមតាំងចិត្តមធ្យោបាយបំបត្តិការតាមតាំងផ្លូវចិត្តមធ្យោបាយបំបត្តិការតាមតាំងផ្លូវចិត្តមានច្រើនបែបយ៉ាងប៉ុន្តែយើងអាចអនុវត្តវិធីងាយងាយមួយចំនួនដូចជារកវិធីដោះស្រាយល្អល្អបណ្ដុះគំនិតសុទ្ធិធិនិយមប្រកបដោយទស្សនៈវិជ្ជមានព្រមទាំងមានក្តីសង្ឃឹមជានិច្ចចំពោះអនាគតទទួលទានអាហារឲ្យទៀងទាត់ពេលវេលាសម្រាប់ឲ្យគ្រប់គ្រាន់ធ្វើការកំសាន្តផ្សេងផ្សេងដែលយើងចូលចិត្តដូចជាការថែសួនថែច្បារដំណាំថែសត្វចិញ្ចឹមឬធ្វើកិច្ចការផ្ទះផ្សេងផ្សេងជួបសំណេះសំណាលជាមួយមិត្តភ័ក្តិឬអ្នកចិត្តខាក់ឬអ្នកចិត្តស្និទ្ធបំផុតដើម្បីនិយាយពីអារម្មណ៍មួមងទាំងអស់ប្រាប់គ្នាទៅវិញទៅមកពីព្រោះបញ្ហាជាមួយអ្នកដែលយើងទុកចិត្តនឹងរាប់អានបំផុតដើម្បីឲ្យគេជួយផ្ដល់កម្លាំងចិត្តក្នុងការដោះស្រាយបញ្ហាដែលយើងជួបប្រទះស្ដាប់អវត្តចាស់ព្រះធាចារ្យឬប្រសង្ឃលេងកីឡាស្ដាប់ភ្លេងទស្សនាភាពយន្តរឿងកំប្លែងការប្រគំតន្ត្រីដើរកំសាន្តលំហែកាយឬចូលរួមសកម្មភាពសង្គមផ្សេងៗព្យាយាមធ្វើលំហាត់សម្រាកចិត្តកាយនិងសមាធិដែលជាមធ្យោបាយហាត់រៀនគ្រប់គ្រងអារម្មណ៍និងហាត់ពត់ចិត្តឲ្យមានភាពរឹងមាំប្រតិបត្តិតាមជំនឿសាសនាដូចជាការបន់ស្រន់សែនព្រេងជាដើមប្រសិនបើយើងមានជំនឿការធ្លាក់ទឹកចិត្តឬជំងឺធ្លាក់ទឹកចិត្តតើការធ្លាក់ទឹកចិត្តឬជំងឺធ្លាក់ទឹកចិត្តជាអ្វីការធ្លាក់ទឹកចិត្តឬជំងឺធ្លាក់ទឹកចិត្តជាការធ្លាក់ចុះនៃអារម្មណ៍ដែលនាំឲ្យមនុស្សមានភាពក្រៀមក្រំបាត់បង់ភាពសប្បាយរីករាយនិងបាត់ចំណាប់អារម្មណ៍ទៅលើអ្វីជុំវិញខ្លួនពោលប្រហេតុនៃការធ្លាក់ទឹកចិត្តមនុស្សយើងកើតមានការធ្លាក់ទឹកចិត្តនៅពេលដែលយើងប្រឈមមុខនឹងការបាត់បង់ការងារទ្រព្យសម្បត្តិទទួលបរាជ័យក្នុងជីវិតមានទំនាស់ភាពក្រីក្រឧទាហរណ៍យុវជនសុធីធ្លាប់រៀនពូកែហើយបែរជាប្រឡងធ្លាក់ពុំមានលទ្ធភាពបន្តការសិក្សាវែងឆ្ងាយអត់ការងារធ្វើដែលធ្វើឲ្យយុវជនសុធីធ្លាក់ទឹកចិត្តតាមការស្រាវជ្រាវបានបង្ហាញថាការធ្លាក់ទឹកចិត្តកើតមានចំពោះស្ត្រីច្រើនជាងបុរសដោយហេតុថាស្ត្រីត្រូវប្រឈមមុខនឹងការគ្រប់គ្រងកូនចៅផ្ទះសម្បែងនិងជីវភាពរស់នៅប្រចាំថ្ងៃហើយមិនមានឱកាសបញ្ចេញការតាមតាំងផ្លូវចិត្តរបស់ខ្លួនអាការៈនៃការធ្លាក់ទឹកចិត្តយើងអាចសម្គាល់ឃើញអ្នកដែលធ្លាក់ទឹកចិត្តឬអ្នកមានជំងឺធ្លាក់ទឹកចិត្តតាមរយៈការអាការៈមួយចំនួនដូចខាងក្រោមមានអារម្មណ៍ស្រុតចុះជាមួយនឹងភាពក្រៀមក្រំសោកសៅនិងបង្ហាញភាពអស់សង្ឃឹមដោយគិតថាជីវិតគ្មានន័យពុំចាប់អារម្មណ៍ឬសប្បាយរីករាយនឹងអ្វីអ្វីដែលខ្លួនធ្លាប់ចូលចិត្តពុំសូវចង់ចាំបានល្អភ្លេចភ្លាំងច្រើនចូលចិត្តនៅឯកាជួនកាលពុំសូវចាប់អារម្មណ៍ក្នុងការថែទាំខ្លួនប្រាណទទួលទានដំណីពុំសូវលក់គ្មានកម្លាំងកំហែងបរិភោគអាហារពុំសូវបានករណីដែលធ្ងន់ធ្ងរបំផុតចំពោះអ្នកជំងឺធ្លាក់ទឹកចិត្តគឺគេច្រើនមានអារម្មណ៍ទុតិធនិយមអស់សង្ឃឹមក្នុងជីវិតហើយប៉ុនប៉ងធ្វើអត្តឃាតមជ្ឈបាយដោះស្រាយចំពោះបញ្ហាជំងឺធ្លាក់ទឹកចិត្តអ្នកជំងឺធ្លាក់ទឹកចិត្តត្រូវការយ៉ាងខ្លាំងក្លាបំផុតក្នុងការគ្រប់គ្រងផ្នែកផ្លូវចិត្តនិងការលើកទឹកចិត្តឬកម្លាំងចិត្តពីគ្រួសារមិត្តភ័ក្តិនៅជុំវិញគេខាងក្រោមនេះជាមធ្យោបាយមួយចំនួនសម្រាប់ជួយគាំទ្រដល់អ្នកធ្លាក់ទឹកចិត្តឬអ្នកមានជំងឺធ្លាក់ទឹកចិត្តការផ្ដល់ប្រឹក្សាអ្នកជំងឺធ្លាក់ទឹកចិត្តត្រូវការការពិគ្រោះយោបល់លើបញ្ហាដែលគេកំពុងតែមានសមាជិកគ្រួសារឪពុកម្ដាយបងប្អូនឬមិត្តភ័ក្តិគ
គប្បីជួយផ្ដល់ការគ្រប់គ្រងផ្លូវចិត្តដោយផ្ដល់គំនិតយោបល់ល្អល្អដល់អ្នកជំងឺក្រៅពីការផ្ដល់ប្រឹក្សាពីសំណាក់គ្រួសាររួមនឹងមិត្តភ័ក្ដិអ្នកឯកទេសជំនាញខាងប្រឹក្សាក៏អាចលើកទឹកចិត្តអ្នកជំងឺឲ្យប្រសើរឡើងវិញព្រមទាំងជួយធ្វើឲ្យគេផ្លាស់ប្ដូរគំនិតនិងអាកប្បកិរិយាអវិជ្ជមានឲ្យចាប់គិតធ្វើអ្វីៗដែលល្អសារជាថ្មីនិងជាក្តីសង្ឃឹមសម្រាប់ជីវិតទៅថ្ងៃអនាគតការព្យាបាលជំងឺធ្លាក់ទឹកចិត្តជាជំងឺដែលអាចព្យាបាលបានចំពោះករណីធ្លាក់ទឹកចិត្តធ្ងន់ធ្ងរគឺត្រូវនាំអ្នកជំងឺទៅពិគ្រោះនឹងទទួលការពិនិត្យព្យាបាលពីសំណាក់គ្រូពេទ្យក្រៅពីការប្រឹក្សាគ្រូពេទ្យអាចព្យាបាលអ្នកជំងឺដោយឱសថកែរោគធ្លាក់ទឹកចិត្តការគ្រប់គ្រងពីសហគមន៍និងគ្រួសារឪពុកម្ដាយបងប្អូនមិត្តភ័ក្តិនិងអ្នកស្រុកភូមិគប្បីយកចិត្តទុកដាក់ដល់អ្នកធ្លាក់ទឹកចិត្តដោយផ្ដល់ការគ្រប់គ្រងពួកគេឲ្យមានសមស្របនឹងតនពេលវេលាជៀសវាងការស្ដីបន្ទោសឬដាក់ទណ្ឌកម្មបន្ថែមដល់អ្នកមានបញ្ហាយើងគិតថាគេបានប្រព្រឹត្តកំហុសឬការខុសឆ្គងអ្វីមួយដែលជាភាពអាម៉ាស់សម្រាប់គ្រួសារនិងសហគមន៍ឬជាការអាម៉ាស់សម្រាប់ខ្លួនគេផ្ទាល់ក្រុមគ្រួសារត្រូវឃ្លាំមើលអ្នកជំងឺជាប្រចាំព្រោះខ្លាចអ្នកជំងឺកើតខ្លីក្នុងរយៈពេលមួយដល់ខ្លីពួកគេត្រូវយករបស់របរដែលអាចបង្កឲ្យមានគ្រោះថ្នាក់ចេញភ្លាមពីអ្នកជំងឺដូចជាខ្សែកាំបិតកន្ត្រៃឬកាំភ្លើងព្រោះរបស់ទាំងនេះអាចបង្កឲ្យមានគ្រោះថ្នាក់ដល់ជីវិតការប៉ះពាល់នឹងគ្រឿងញៀនចំពោះផ្លូវចិត្តនិងផ្លូវកាយគ្រឿងញៀនគឺជាសារធាតុគីមីឬរុក្ខជាតិនៅពេលដែលយើងប្រើវាទៅវាមានឥទ្ធិពលរំញោចយ៉ាងខ្លាំងលើផ្លូវចិត្តនិងផ្លូវកាយដូចជាធ្វើឲ្យយើងមានអារម្មណ៍រវល់រវាយអណ្ដែតអណ្ដូងឬក្លាហានខុសពីលក្ខណៈធម្មតាអាចធ្វើឲ្យស្ពឹកស្រពន់បំបាត់ភាពចុកចាប់និងភាពអស់សង្ឃឹមនឹងភាពអស់កម្លាំងឬបង្កជារោគសញ្ញាផ្សេងៗទៀតជាច្រើនអ្នកប្រើប្រាស់មានអាកប្បកិរិយាចម្រុះគ្រឿងញៀនទាំងនេះនៅពេលដែលយើងប្រើវាម្ដងហើយវាធ្វើឲ្យមានអារម្មណ៍ចង់ប្រើមកបន្តដោយអត់ទ្រាំពុំបាននៅប្រទេសកម្ពុជាយើងគេប្រទះឃើញគ្រឿងញៀនមួយចំនួនដូចជាកញ្ឆាអាភៀននិងគ្រឿងញៀនសំយោគដែលមានរូបរាងដូចជាឱសថដែលប្រើប្រាស់ក្នុងវេជ្ជសាស្ត្រមានដូចជាអំហ្វេតាមីនអ៊ីនស្តាស៊ី NAD កេតាមីនមេតាំងហ្វាតាមីនពោលថាដែលនាំមកយុវវ័យប្រឡូកគ្រឿងញៀននៅចុងសតវត្សឆ្នាំទី90បាតុភូតគួរឲ្យបារម្ភពីបានកើតឡើងទី1ការប្រើប្រាស់សារធាតុមេតាមីននិងថ្នាំញៀនប្រភេទលើកម្រិត ACT បានកើតឡើងយ៉ាងខ្លាំងក្នុងជួរយុវជនដែលជាសិស្សសាលារៀនអ្នករកស៊ីផ្លូវភេទនិងកម្មករទី2ការប្រើប្រាស់សារធាតុហិតនិងថ្នាំលើកម្លាំងដែលជាថ្នាំប្រភេទម៉ាយ៉ាឬប៉ាយ៉ាដែលកុមារអនាថានិងកុមារប្រើកម្លាំងកាយដើម្បីស្វែងរកកម្ចាត់ចិញ្ចឹមជីវិតមានចំនួនកាន់តែច្រើនឡើងក្នុងចំណោមជនក្រីក្រចំពោះក្មេងអនាថាកំពុងប្រើប្រាស់មជុលចក្រសារាងាភៀនដែលជាសារធាតុញៀនចូលទៅក្នុងសរសៃឈាមផលប៉ះពាល់នៃគ្រឿងញៀនចំពោះផ្លូវភេទផលប៉ះពាល់នៃគ្រឿងញៀនចំពោះផ្លូវចិត្តនិយាយជារួមនៅពេលដែលមនុស្សម្នាក់ស្រវឹងគ្រឿងញៀនភាពរវល់រវាយការគិតវិញ្ញាណការសម្រេចចិត្តភាពរំជើបរំជួលចិត្តនិងអាកប្បកិរិយារបស់មនុស្សម្នាក់នោះផ្លាស់ប្ដូរខុសពីធម្មតាតិចឬច្រើនអាស្រ័យលើបរិមាណគ្រឿងញៀនដែលមនុស្សនោះបានប្រើប្រាស់ចំពោះអ្នកដែលប្រើប្រាស់គ្រឿងញៀននៅក្នុងបរិមាណខ្ពស់
នឹងយូរអង្វែងអាចមានជំងឺវិកលចរិតការប្រើប្រាស់សារធាតុញៀនធ្វើឲ្យប៉ះពាល់ដល់រាងកាយធ្ងន់ធ្ងរហើយអស់កម្លាំងលហិតលហៃរាងកាយស្គមស្គាំងនិងសរីរាង្គនានាដូចជាភ្នែកត្រចៀកច្រមុះបេះដូងថ្លើមខួរក្បាលសាច់ដុំដាក់ទ្រុឌទ្រោមចុះខ្សោយនិងងាយទទួលជំងឺផ្សេងផ្សេងដូចជាក្អករីងរៃរលាកតោងសួតរលាកខួរក្បាលមហារីសួតខូចមុខងាយបន្តពូជជាដើមការប្រើម្ជុលរួមគ្នាដើម្បីចាក់បញ្ចូលគ្រឿងញៀនទៅក្នុងសរសៃឈាមធ្វើឲ្យមានអារម្មណ៍ស្រើបស្រាលផ្លូវភេទខុសពីធម្មតាបណ្ដាលឲ្យអ្នកសេពគ្រឿងញៀនខ្វះការប្រុងប្រយ័ត្នក្នុងការរួមភេទដែលជាកត្តានាំឲ្យឆ្លងជំងឺកាមរោគនិងមេរោគអេដស៍យុវជនគួរជៀសវាងពីថ្នាំញៀនដើម្បីជៀសវាងផលវិបាកទាំងឡាយដែលកើតឡើងដោយសារគ្រឿងញៀនដើម្បីជៀសវាងផលវិបាកទាំងឡាយដែលកើតឡើងដោយសារគ្រឿងញៀនយុវជនត្រូវស្វែងយល់ឲ្យបានច្បាស់អំពីផលប៉ះពាល់ទាំងឡាយដែលកើតឡើងសារធាតុគ្រឿងញៀនវិធានការតែមួយគត់ដែលមានប្រសិទ្ធភាពបំផុតដើម្បីបង្ការបញ្ហានេះគឺយុវជនត្រូវជៀសវាងការសេពគ្រឿងញៀនគ្រប់ប្រភេទឬពាក់ព័ន្ធនឹងគ្រឿងញៀនជាបទឧក្រិដ្ឋនិងខុសច្បាប់ការថែទាំសុខភាពផ្លូវចិត្តដើម្បីជៀសវាងកុំឲ្យធ្លាក់ក្នុងបញ្ហាផ្លូវចិត្តនិងជំងឺផ្លូវចិត្តផ្សេងផ្សេងយុវជនត្រូវយល់ដឹងនិងចេះថែទាំសុខភាពផ្លូវចិត្តរបស់ខ្លួនទៅតាមវិធីសាស្ត្រដោះស្រាយដោយខ្លួនឯងយើងត្រូវជៀសវាងឲ្យផុតពីគ្រឿងញៀនព្រោះវាធ្វើឲ្យយើងបាត់ឱកាសក្នុងការសិក្សានិងអនាគតដ៏ភ្លឺស្វាងរបស់ខ្លួនឯងផងThank you.